បាទសួស្តីបងប្អូនថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយតាមរយៈការសិក្សាមេរៀននៃវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងដែលទាក់ទងជាមួយនឹង present perfect ហើយថ្ងៃនេះគឺយើងសិក្សាទៅលើពាក្យមួយដែលប្រើជាមួយ present perfect គឺពាក្យ already already មានន័យថារួចជារួចជាស្រេចអូខេអញ្ចឹងពាក្យ already នេះក៏គេប្រើជាមួយនឹង present perfect ដែរ already នឹងរួចជាស្រេចអញ្ចឹងពាក្យ already នេះគឺសម្រាប់សកម្មភាពដែលយើងធ្វើរួចហើយឬក៏រួចរាល់ហើយវាដូចជាពាក្យចាស់អញ្ចឹងដែរណាចាស់ក៏ធ្វើហើយដែរគ្រាន់តែកាលណាយើងប្រើពាក្យចាស់គឺសម្រាប់រឿងដែលធ្វើហើយថ្មីថ្មីប៉ុន្តែបើកាលណាគេប្រើ already នឹងគឺធ្វើហើយហើយប៉ុន្តែមិនដឹងថាថ្មីចាស់អីអត់ដឹងទេ We use already in order to show that something has been done but we don't know now we don't know when okay We use already យើងប្រើពាក្យ already នឹង in order ដើម្បី to show ដើម្បីបង្ហាញ that បង្ហាញថា something has been done វត្ថុឬក៏រឿងរ៉ាវផ្សេងផ្សេងត្រូវបានគេធ្វើ has been done ត្រូវបានគេធ្វើ but we don't know when ប៉ុន្តែពួកយើងអត់ដឹងថាធ្វើពីកាលទេគាត់ដឹងថារបស់ហ្នឹងគឺរឿងហ្នឹងគេធ្វើហើយប៉ុន្តែយើងអត់ដឹងថាគេធ្វើហើយពីកាលយើងអត់ដឹងទេពីកាលគេប្រើពាក្យ just យើងដឹងថាធ្វើហើយថ្មីថ្មីដល់ពេល already នេះគឺយើងអត់ដឹងថាធ្វើពីកាលហើយយើងមើលនេះ position របស់វានៅក្នុងទម្រង់ present perfect នៅក្នុងទម្រង់ present perfect តើពាក្យ already នឹងវានៅកន្លែងណាគឺវានៅដូចតែពីពាក្យចាស់អញ្ចឹងដែរវានៅចន្លោះ have has ហើយនៅ verb កន្លងទី3នឹងតែម្ដងគឺដូចគ្នាអូខេ I have already done my homework I have already done my homework ខ្ញុំរួចជាស្រេចបានធ្វើ homework របស់ខ្ញុំឬក៏បងប្អូនប្រែ already នឹងក្រោយប្រយោគក៏បានដែរប្រែក្រោយគេក៏បានដែរណាបានវាសំរុំនៅក្នុងភាសាខ្មែរយើងស្ដាប់ទៅវាទំនងខ្ញុំ I have already done នឹងបងប្អូនប្រែថាខ្ញុំបានធ្វើ done នឹងមកពីពាក្យ do did done អូខេកន្លងទី3 have បូបូកន្លងទី3 present perfect ខ្ញុំបានធ្វើ homework របស់ខ្ញុំខ្ញុំបានធ្វើកិច្ចការផ្ទះរបស់ខ្ញុំកិច្ចការផ្ទះនឹងគឺសំដៅលើលំហាត់ដែលគ្រូដាក់ធ្វើនៅផ្ទះខ្ញុំបានធ្វើកិច្ចការផ្ទះរបស់ខ្ញុំរួចជាស្រេចអញ្ចឹងពាក្យ already នឹងគឺយើងប្រែក្រោយគេមកនៅក្នុងភាសាខ្មែរយើងហើយស្ដាប់ទៅទំនងអូខេបើសិនជាក្នុងភាសាអង់គ្លេសគេស៊ីដាក់វានៅមុខនៅចន្លោះ have ហ่าបើភាសាខ្មែរយើងប្រែក្រោយគេមកទៅដើម្បីឲ្យវានិយាយស្ដាប់ហើយឆាប់យល់ខ្ញុំបានធ្វើ homework របស់ខ្ញុំរួចជាស្រេច Dara has already watched this movie Dara has already watched this movie Dara បានមើលខ្សែភាពយន្តនេះរួចជាស្រេចអញ្ចឹងពាក្យ already នេះគឺយើងប្រើក្រោយគេទៀតហ្នឹងឃើញទេអញ្ចឹងបងប្អូនមើលកន្លែងពាក្យថា watch នឹងប្រែថាមើលតើតើមួយទូរទស្សន៍រឿងឯផ្សេងៗ This movie នឹងភាពយន្ត This movie ភាពយន្តនេះOkay. Dara has already watched this movie. Dara បានមើលភាពយន្តនេះរួចជាស្រេច Okay. They have already read this story. They have already read this story. ពួកគេបានអានរឿងនេះរួចជាស្រេច Okay. អញ្ចឹងបងប្អូនកុំលេមើលនេះ have already នឹងមានន័យថារួចជាស្រេច Okay. They haveread they have read okay បងប្អូនទៅចាំគេសាប់អានពាក្យ read នឹងកឡនទី2ទី3សរសេរដូចគ្នាហ្មងអត់មានដូរអីទាំងអស់ប៉ុន្តែចាប់ពីកឡនទី2ទៅគឺគេមិនអាន read ទេគេអាន read okay read ប៉ុន្តែសរសេរដូចគ្នាទេ they have already read this story ពួកគេបានអានរឿងនេះរួចជាស្រេចអូខេអញ្ចឹងពាក្យ already នេះយើងប្រែក្រោយគេទៅអូខេវាតំណងHe has already told her the truth. He has already told her the truth. គាត់បានប្រាប់នាងនៅការពិតរួចជាស្រេច អញ្ចឹងពាក្យថា told មកពីពាក្យ tell. Told. The truth នោះមានន័យការពិត. Okay. He has already told her the truth. គាត់បានប្រាប់នាងនៅការពិតរួចជាស្រេច អញ្ចឹងពាក្យ already នោះរួចជាស្រេច. Okay.She has already solved her problem. Problem គឺបញ្ហា problems. She has already solved her problem. នាងបាន
đọc sai bằng hà bỏ niên rồi chỉ sẵn chẳng bị sâu sâu lông màu bị sâu bằng tay admin admin đi thì đọc bị cả lòng thì bày viết cái thêm đi màu đời sao bị miễn ý sẵn bằng vị trí rạch sử dụng vợp she has already niên bán sâu her problem đọc sai bằng hà bỏ niên rồi chỉ sẵn we have already repair our TV ពួកយើងបានជួសជុលទូរទស្សន៍របស់ពួកយើងរួចជាស្រេចអញ្ចឹងពាក្យ repair repair នេះមានន័យជួសជុល our TV ទូរទស្សន៍របស់ពួកយើង we have already repair our TV ពួកយើងបានជួសជុលទូរទស្សន៍របស់យើងរួចជាស្រេចអូខេអញ្ចឹង repair ហ្នឹងក៏ជា verb clause ទី3ដែរ subject បូកជាមួយ have verb clause ទី3អញ្ចឹងវាជា present perfect ហើយប្រើមួយ already នេះអូខេOur mother, my mother has already took medicine. មណាយរបស់ខ្ញុំបានលេបថ្នាំរួចជាស្រេច។អញ្ចឹងពាក្យថា my mother មណាយខ្ញុំ have already រួចជាស្រេច។ took medicine នេះគឺពាក្យ medicine នឹងថ្នាំពេទ្យ medicine ថ្នាំពេទ្យ។ took មកពាក្យ take take took okay. Taken. My mother has already taken medicine.មណាយរបស់ខ្ញុំបានលេបថ្នាំរួចជាស្រេចអញ្ចឹងពាក្យ take នឹងមកពីពាក្យ take take took កន្លងទី3វា taken អូខេ taken medicine medicine នឹងថ្នាំពេទ្យ my mother has already taken medicine មណាយរបស់ខ្ញុំបានលេបថ្នាំពេទ្យនឹងរួចជាស្រេចអូខេ already នេះយើងប្រែក្រោយគេមក taken medicine នឹងគឺបានលេបថ្នាំពេទ្យ already រួចជាស្រេច I have already eaten riceI have already eaten rice. ខ្ញុំបានហូបបាយរួចជាស្រេច Eaten មកពី eat ate eaten rice ហូបបាយ I have already eaten rice. ខ្ញុំបានហូបបាយរួចជាស្រេចរួចជាស្រេចប្រែក្រោយគេមក My father has already had a lot of money. My father ឪពុកខ្ញុំមានលុយច្រើនរួចជាស្រេចអញ្ចឹងពាក្យថាhas had នឹងគឺប្រែថាបានមានអូខេពាក្យ has នឹងគឺជា verb គេដាក់មកដើម្បីបង្កើតទៅជា present perfect ទេយើងអត់ប្រែទេប៉ុន្តែ had ពេលនេះគឺយើងប្រែថាមានអញ្ចឹង how had had អូខេជាកន្លងទី3វា had has had នឹងគឺបានមាន a lot of money លុយច្រើន already នឹងប្រែរួចជាស្រេច haveFather has already had a lot of money. ឪពុករបស់នាងមានលុយច្រើនរួចជាស្រេច Okay. Okay, now look at the pictures. ឥឡូវគេមករូបភាព Okay, now look at the picture. ឥឡូវគេមករូបភាពនេះមក She has already done her homework. នាងបានធ្វើ homework របស់នាងរួចជាស្រេច Okay.ឥឡូវយើងឃើញនាងកំពុងដេកមែនទេប៉ុន្តែនាងបានធ្វើ homework របស់នាងរួចហើយតែយើងអត់ដឹងថាធ្វើហើយពីកាលទេមិនដឹងថាធ្វើហើយពីម្សិលមិញធ្វើហើយពីយប់មិញធ្វើហើយពីម៉ោងមុនធ្វើហើយ5នាទីមុនយើងអត់ដឹងទាំងអស់ប៉ុន្តែគ្រាន់ដឹងថានាងធ្វើរួចហើយអញ្ចឹងពី already ហ្នឹងយើងប្រែថារួចហើយអូខេវាមានលក្ខណៈខុសពីពាក្យ just ចាស់ពាក្យចាស់ហ្នឹងគឺទៅតែហ្នឹងគឺសំដៅលើអ្វីដែលយើងទៅតែនឹងបានធ្វើហើយហើយពី already នេះគឺសំដៅលើអ្វីដែលយើងបានធ្វើហើយប៉ុន្តែអត់ប្រកាសថាធ្វើហើយពីកាលទេអាចយូរឬក៏អាចឆាប់យើងអត់ដឹងអូខេហើយទីតាំងរបស់វាគឺប្រើនៅខាងក្រោយ have has ដូចគ្នាខាងមុខ verb កន្លងទី3ដូចគ្នាអូខេ conversation ឥឡូវសន្ទនាឥឡូវបងប្អូនគលេមើលការសន្ទនាបន្តិចមកយើងមានការសន្ទនា A ហើយនឹង B ឥឡូវ A គេថាម៉េច Hi សួស្តី How you done your partreport yet how you done your report yet តើអ្នកបានធ្វើរបាយការណ៍របស់អ្នកហើយឬនៅអានេះច្បាយនេះគេសួរណាបងប្អូនមើលកន្លែងពាក្យ done done ហ្នឹងគឺធ្វើ how you done ហ្នឹងជាប្រយោគសំនួរឯងដោយសារគេលើក how ដាក់មុខប្រធានអញ្ចឹងណា how you done តើអ្នកបានធ្វើ your report report ហ្នឹងរបាយការណ៍របស់អ្នក yet ហើយឬនៅអញ្ចឹងពាក្យ yet ហ្នឹងគេប្រើក្នុង present perfect កាលណាក្នុងប្រយោគសំនួរអញ្ចឹងគេដាក់វាចុងក្រោយប្រយោគប្រែថាហើយឬនៅហើយសួស្តី
Have you done your report yet? Ta nea ban thua report ba nea hai nâu, ban thua rabai ka hai nâu. B ka chalai tha, oh yes, oh bad. I have already tired. I have already tired. Oh yes, oh bad. Khyong ban vye vye ruo chis rai tha hai. Pia thai, thai nâng. Okay, lấy dương chú đo son tình nha tì pê. I have a headache. I have a headache. Khyong chư kbaan. Okay, mẹ, nâng kia tha kia chư kbaan. Mình thấy xua ta, have you seen a doctor? Have you seen a doctor? Ta nè bàn tư chụp doctor hay rồi nè. Là bây xì cái chơi là, yes, I have already seen a doctor. Bạn bởi xảy bình trang những từ. I have already seen a doctor. Nâng, trong bàn tư chụp nâng doctor rồi nha. Ok. Seen a doctor, mà bị biết see a doctor, chụp doctor. Chẳng dừng khuyên mình bị already, ok. Chúng ta đã already nâng nâng bệnh xâm phục bởi dương bằng nâng. Sự cầm thật bằng bốn dùl. Bằng mình dùl thì mơ mà đoàn hay mà đoàn thiết. Cứ bằng bốn ai dùl bà nè. Hãy xong bằng bốn chú chú subscribe phóng. Chúng ta chúc nâng mê riêng cao ấy.